បងប្អូនដឹងថាក្នុងនេះមានអីខ្លះអត់នេះគឺជាសោឡានសុទ្ធហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីស្តុករថយន្តរបស់យើងមានតម្លៃចាប់ពី20000ដុល្លារជាងរហូតដល់ជិត200,000ដុល្លារនេះគឺប្រភេទ Toyota Raize តម្លៃមាន20000ស្ដើង026ក្នុងស្តុកមាន25និង26មានពណ៌ទឹកប្រាក់ពណ៌លឿងនិងពណ៌សហើយតម្លៃ20000ស្ដើងនេះអាចចរចាបានដល់ជូនមានកាត់ឈ្មោះនិងធានាជូនចឹងសម្រាប់បងប្អូនដែលត្រូវការប្រើប្រាស់ក្នុងក្រុងម៉ាស៊ីនវា1.0 3ម៉ាស៊ីន100គីឡូស៊ីត្រឹមតែ5 6លីត្រសាំងទេពន្ធផ្លូវមួយឆ្នាំ150,000ប្រភេទនេះខ្ពស់កម្ពស់ពីដីគឺ2ទឹកអញ្ចឹងបងប្អូនយកទៅប្រើក្នុងក្រុងក៏បានរត់ផ្លូវលៀតក៏បានតាមតម្រូវការរបស់បងប្អូនគេថា Yaris Cross ស៊េរី2024ម៉ាស៊ីន1.5ប្រភេទ5កៅអីហើយប្រភេទនេះតម្លៃត្រឹមតែ26,500យើងមានប្រភេទសាំងនិងប្រភេទ hybrid ប្រភេទសាំងយើងមាន024ពណ៌ទឹកក្រូចពណ៌ក្រហមនេះហើយប្រភេទ hybrid យើងមានពណ៌សកាម៉ៃ hybrid តម្លៃត្រឹមតែ34,300ដុល្លារប្រើ6 7,000គីឡូទេតែ Corolla Cross តម្លៃ25,900ស៊េរីឆ្នាំ2021បងប្អូនអត់ស្អាតដឹងទេប្រភេទនេះម៉ាស៊ីន1.8ស្ទុះហើយបញ្ជាពីក្រុងឆ្អឹងវិញគឺស្រឡះល្អបងប្អូនអង្គុយខាងក្នុងគឺមើលខាងក្រៅមកគឺស្រឡះល្អហើយនិងងាយស្រួលក្នុងការបត់បែនមែនតើហើយយើងមាន021និង023 021 25 9 023ត្រឹមតែ35,500ពណ៌សកាម៉ាញ់ហើយ logo KQ អញ្ចឹងគឺជាប្រភេទ hybrid យើងមានក្នុងស្តុកមាន2គ្រឿងមានពណ៌ក្រហមនិងពណ៌សកាម៉ៃតម្លៃត្រឹមតែ30ក្រាស់ទេ39,900អាចចាក់បាន024 Toyota Veloz ប្រភេទឆ្នាំ2025ប្រភេទនេះគឺប្រភេទ7កៅអីម៉ាស៊ីន1.5បងប្អូនដែលមានសមាជិកច្រើនចង់បានឡានស៊េរីខ្ពស់ស៊ីតិចមួយនេះ100គីឡូស៊ីត្រឹមតែ6លីត្រសាំងទេពន្ធផ្លូវមួយឆ្នាំ150,000ផ្នែកខាងក្នុងគឺទំនើបទាន់សម័យស័ក្តិសមជាមួយនឹងគ្រួសារឆ្លាតវៃសម័យថ្មីអញ្ចឹងប្រភេទ Toyota Veloz នេះយើងមានពណ៌ខ្មៅតម្លៃត្រឹមតែ26,500ដុល្លារអាចចរចាបានប្រភេទនេះគឺជា Toyota Innova ស៊េរីឆ្នាំ2020យើងមាន3គ្រឿងម៉ាស៊ីន2.4ម៉ាស៊ូតប៉ុង1ប៉ុងក្រោយ100គីឡូស៊ីត្រឹមតែ7លីត្រម៉ាស៊ូតទេប្រភេទ7កៅអីខាងក្នុងប៉និតពូកស្បែកតម្លៃចាប់ពី23.9រហូតដល់26.9ចំណែកឯបរិះសង្ហានៅខាងស្ដាំដៃនេះគឺជាប្រភេទ Legender យើងមានពណ៌ខ្មៅពណ៌សនិងពណ៌ក្រហមតម្លៃល្អមែនទែនចាប់ពី49,500ដុល្លារឡើងទៅមាន022រហូតដល់ឆ្នាំ2025ហើយប្រភេទ7កៅអីយើងមានប្រភេទ Toyota Alphard ស៊េរីឆ្នាំ2020តម្លៃត្រឹមតែ90,000ដុល្លារទេហើយប្រភេទ7កៅអីដូចគ្នា Lexus LM ស៊េរីឆ្នាំ2024តម្លៃត្រឹមតែ179,000ដុល្លារហើយប្រភេទឡាន pick up មានតែមួយគ្រឿងគត់ពណ៌ក្រហមតម្លៃ35,900ដុល្លារទឹកតាមស៊ីមជុំ020ឡានស្អាតមានប្រវត្តិត្រឹមត្រូវហើយសម្រាប់បងប្អូនដែលមានតម្រូវការក្នុងការដោះដូរស៊េរីអាចជិះយកមកផ្ទាល់បានក្រុមហ៊ុនទទួលដោះដូរគ្រប់ស៊េរីទីតាំងគឺនៅបណ្ដោយផ្លូវ60ម៉ែត្រនៅ Toyota សាខាមានជ័យអរគុណហើយជួបគ្នាក្នុងវីដេអូក្រោយ។